អូយអូយបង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 ខខអើយអូយពុកម៉ែបងប្អូនគ្នាអូយឃើញហើយឃើញហើយ អនុញ្ញាតគ្រប់នឹងជំរាបសួរប្រិយមិត្តដែលជាអ្នកតាមដានកម្មវិធីដំណើររន្ធត់ថ្ងៃនេះក្រុមការងាររបស់យើងបានចុះមកដល់ទីតាំងមួយកន្លែងទៀតហើយដែលជាទីតាំងដែលប្រពន្ធដើមនាំប្តីចុងយកប្តីដើមមកសម្លាប់អញ្ចឹងហ៎បង នាំប្តីដើមមកសម្លាប់មែនបង បាទហើយប្តីចុងហ្នឹងវាត្រូវជាប្អូនធွာរបស់ប្តីដើមទៀតប្អូនធွာ អញ្ចឹងគឺមានតំណតំណងគ្នា តំណតំណងគ្នាបង បាទ រឿងហេតុហ្នឹងមុននឹងចូលទៅដល់រឿងហេតុថាតើវាមានរឿងអីកាត់ឡើងបានជាអ្នកស្រុកអ្នកភូមិបានផ្ដល់ឲ្យមកខមមិនមកយើងឲ្យយើងមកជ្រើសរើសទីតាំងកន្លែងនេះដើម្បីអឺផ្សព្វផ្សាយគឺយើងសូមការខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនណាដែលជឿក៏ជួយ like ជួយ share ជួយ comment ល្អៗលើកទឹកចិត្តដល់ក្រុមពួកយើងដើម្បីបន្តដំណើរទៅមុខទៀត បាទ តែបើបងប្អូនណាមិនជឿទៅលើអបិយជំនឿខ្មោចព្រាយអសុរកាយគិតថាជារឿងប្រឌិតយ៉ាងហោចណាស់ក៏បងប្អូនបាននៅសេចក្តីល្អពី channel យើងត្រង់ថាយើងបានដាស់តឿនសតិណាបានអប់រំឲ្យបងប្អូនធ្វើនៅអំពើល្អសេចក្តីល្អសេចក្តីត្រឹមត្រូវសេចក្តីទៀងត្រង់ណា បាទ អ្វីដែលល្អប្រសើរគឺកុំឲ្យមានការកាប់ចាក់សម្លាប់គ្នាព្រោះវាជាអំពើខុសច្បាប់សូមបងប្អូនប្រកាន់យកតែអំពើល្អសេចក្តីល្អនៅក្នុងខ្លួនទើបយើងរស់នៅដោយសេចក្តីសុខអញ្ចឹងណាបងឥឡូវយើងចូលមកដល់សាច់រឿងរបស់យើងវិញដែលអំប្រុសម្នាក់គាត់បានប្រាប់មកខ្ញុំថា រឿងនេះវាកាត់ឡើងចូលរយៈពេលចូល40ឆ្នាំជាងហើយបងមិនតែឥឡូវទេតែដោយសារថាវិញ្ញាណរបស់បងប្រុសមិនបានទៅចាប់កំណើតទេនៅតែវិលវល់នៅតែលងបន្លាចនៅតែធ្វើឲ្យគេខ្លាចរអាគ្រប់គ្នាតែម្ដង បាទ ទីតាំងនេះគឺជាទីតាំងផ្លូវណាបងប៉ុន្តែយើងឈរកន្លែងនេះគឺព្រៃអស័យអញ្ចឹងណាបងរឿងហេតុហ្នឹងគេហៅថាប្តីហ្នឹងហើយនឹងប្អូនធွာរបស់គាត់រាប់អានគ្នាមានទំនាក់ទំនងរាប់អានគ្នាខ្លាំងអញ្ចឹងណាបង បាទ ថ្ងៃមួយប្តីហ្នឹងគឺយកប្អូនធន់ហ្នឹងមកលេងនៅផ្ទះដល់ពេលមកលេងនៅផ្ទះប្រពន្ធខ្លួនឯងហ្នឹងនិងប្អូនធន់ហ្នឹងត្រូវរូវគ្នាចាប់ផ្ដើមចាប់ចិត្តស្រឡាញ់គ្នាពីមួយថ្ងៃទៅមួយថ្ងៃប្អូនធន់ហ្នឹងតាមអ្នកស្រុកអ្នកភូមិនិយាយថាមកលេងផ្ទះហ្នឹងសឹងប្រងហើយមុនពេលកាត់ហេតុហ្នឹងណាហើយម្ដាយរបស់ប្តីហ្នឹងក៏និយាយថាកូនអើយប្រយ័ត្នតែមានបញ្ហាណាមួយកើតឡើងកូនឯងប្រយ័ត្នតែស្ដាយក្រោយព្រោះបងធွာបងធ្វើប្អូនធွာប្អូនធ្វើហើយ ហ្នឹងហើយ យល់ទេ បាទ រឿងហ្នឹងវាអញ្ចឹងប៉ុន្តែដោយហេតុថាទុកចិត្តប្អូនធွာពេកទុកចិត្តប្អូនធွာពេកបងហ្នឹងក៏អត់ខ្វាយខ្វល់អារឿងហ្នឹងអត់ខ្វាយខ្វល់ទេណាដល់ពេលអញ្ចឹងទៅសប្តាហ៍ថ្ងៃមួយគាត់តាន់ប្អូនធွာហ្នឹងកំពុងតែអាក្រាតកាយជាមួយនឹងប្រពន្ធរបស់ខ្លួនឯងនៅលើគ្រែ បាទ កូនឈាមក៏កូនមិនចាញ់ណាស់នេះមានគេប្រាប់ហើយក៏គាត់អត់ជឿ បាទដល់ពេលអញ្ចឹងទៅគាត់ក្អួតឈាមបងធម្មតាចុកចាប់ចុកឈាមហ្មងចុកឈាមណាធ្វើបាបប្តីនឹងរហូតមានគំនិតអាក្រក់អញ្ចឹងណាសំបីតែមហូបគ្រប់គុណក៏អ្នកស្រុកអ្នកភូមិនិយាយថាពេលខ្លះក៏អត់បាយប្តីចាប់ផ្ដើមប្លែកឲ្យអាការៈប្លែកលែងឲ្យទៅជាមនុស្សដែលក្បត់ប្តីគឺវាចាប់ផ្ដើមប្លែកអាការៈចេញមកណាយូរយូរទៅប្តីអត់តន់ស្លាប់ក៏សម្រេចចិត្តថានាំមកចាត់ការនៅក្នុងព្រៃតែម្ដងអញ្ចឹងណា បាទ អញ្ចឹងធម្មតាដល់ពេលយកមកសម្លាប់នៅក្នុងព្រៃអញ្ចឹងទៅធ្វើឲ្យវិញ្ញាណរបស់គាត់ហ្នឹងខ្លាចទៅជាខ្មោចនៅហ្នឹងហ្មងដល់ពេលហើយអ្នកដែលធ្វើអំពើអាក្រក់អត់រួចផុតពីសំណាញ់ច្បាប់ទេត្រូវជាប់ទោសដូចគ្នាអញ្ចឹងហ៎បង បាទ អញ្ចឹងគាត់ជាប់ទោសទាំងពីរនាក់ប៉ុន្តែបែរជាវិញ្ញាណរបស់គាត់រាប់សិបឆ្នាំមកក៏នៅតែវិលវល់វិលវល់លងបន្លាចកាច់សាហាវទៅកាច់សាហាវទៅអញ្ចឹងហើយថ្ងៃនេះគឺយើងមកផ្ដិតយករូបភាពជាក់ស្ដែងពីរឿងមួយនេះសង្ឃឹមថាបងប្អូនមើលហើយបើសិនជាឃើញវិញ្ញាណអាមនុស្សនោះក៏ផ្សាយនៅមេត្តាធម៌ធ្វើនៅអំពើល្អសេចក្តីល្អឲ្យបានច្រើនធ្វើនៅអំពើល្អសេចក្តីល្អឲ្យបានច្រើនដើម្បីឲ្យគាត់បានទទួលនៅផលបុណ្យកុសលដែលពួកយើងបានផ្សព្វផ្សាយណាពួកយើងបានផ្សព្វផ្សាយបងនិយាយបន្តសិនណាបង បាទហើយប្រិយមិត្តទាំងអស់គ្នាដោយសារតែក្រុមការងារយើងបានចុះមកផ្ដិតយកទស្សនភាពទាំងអស់នេះឲ្យបងប្អូនដែលជាប្រិយមិត្តបានទស្សនាឲ្យបងប្អូនខ្លះក៏មើលទៅថាវាមានដូចថាជួបខ្មោចជារៀងជារាល់វីដេអូអញ្ចឹងទៅបាទអញ្ចឹងបញ្ជាក់មួយវីដេអូហើយមួយវីដេអូទៀតគាត់តែចង់បញ្ជាក់ប្រាប់បងប្អូនថា ពេលដែលក្រុមការងារយើងមកថតដែលមិនបានជាជាប់នៅពពួកអមនុស្សនោះគឺក្រុមការងារយើងគឺអត់បានផុសឲ្យពុកម៉ែបងប្អូនដែលជាអ្នកតាមដានទស្សនាមើលទេ ចា ហើយបើសិនជាយើងក្រុមការងារយើងថតទៅជាប់ឬក៏មានជាប់ជាពពួកអមនុស្សហ្នឹងគឺគឺ ខ្ញុំបង្ហាញជូនទស្សនិក ហ្នឹងហើយគឺយុទ្ធផុសឲ្យបងប្អូនដែលជាអ្នកតាមដានទស្សនាបានមើលឃើញទាំងអស់គ្នា បាទឥឡូវកុំឲ្យខាត់ពេលឥឡូវយើងចាប់ដើមធ្វើដំណើរទៅរកទីតាំងកន្លែងនេះគាត់ស្លាប់ហ្នឹងប៉ុន្តែគ្មានអ្នកណាមួយដឹងថាកន្លែងណាឲ្យប្រកបទេគ្រាន់តែគេដឹងថាកន្លែងហ្នឹងគេប្រហែលអីចឹងណាបង បាទ តោះឥឡូវយើងធ្វើដំណើរទៅដើម្បីកន្លែងនេះគឺមានផ្លូវចូលទៅបងណាបាទ មានផ្លូវចូលទៅលក្ខណៈថាចូលទៅ មានបងមានទាំងអស់បងកន្លែងនេះជាទួលហ៎បងកន្លែងជាទួលអូយបងភ្ញាក់ព្រឹតនេះស្មានថា អីគេបង កង់ ណា ហ្នឹងហើយពុកម៉ែបងប្អូននេះមកដល់ទីកន្លែងនេះដូចជាកន្លែងដែលគេយកមានក៏ដូចជា ភូមិ ពុកម៉ែបងប្អូនភូមិអី ជានាងផ្ទះយកមកចោល បាទយកមកចោលនៅទីកន្លែងហ្នឹងដែលឆ្ងាយពីផ្ទះហ៎បង បាទ នេះភូមិចាស់ចាស់ បងពួកអីនៅនេះវាមានបែងមានអីចឹងណាបង ហ្នឹងហើយក្រុមការងារយើងប្រយ័ត្នប្រយែងតិច នេះមានប្រភូមិមានអីគេបោះចោលពុកម៉ែបងប្អូនគ្នា បាទគេយកមកចោល តាមធម្មតាជាទម្លាប់មុននឹងវិញ្ញាណអមនុស្សបង្ហាញខ្លួនគឺគេតែងតែឲ្យឃើញនៅសកម្មភាពណាមួយខុសប្រក្រតីប៉ុន្តែឥឡូវយើងចូលមកដល់នាទីទី7នាទីហើយតែអត់ទាន់បានឃើញនៅសកម្មភាពអីណាមួយទេអញ្ចឹងយើងអូយបងកន្លែងនេះដូចជាទីតាំងដែលគេយកប្រភូមិនោះមកចោលតែម្ដងបងនេះកន្លែងនេះមានមួយទៀតហ៎បង អូបាទ ពុកម៉ែបងប្អូនអរគ្នាអូកន្លែងនេះមានតាំងពីជំនាញផ្ទះទៀតនេះ បាទ មានតាំងពីជំនាញផ្ទះ អូមានទាំងភូមិមានជំនាញផ្ទះមានទាំងសធលដូច ហ្នឹងហើយតោះពុកម៉ែបងប្អូនអរគ្នាអ្នកដែលជឿមកលើអបិយជំនឿដូចជាប្រភេទអមនុស្សខ្មោចមុខអសុរកាយផ្សេងផ្សេងបងប្អូនចូលរួមធ្វើអំពើល្អសេចក្តីល្អហើយក៏ជួយផ្សាយនឹងមេត្តាធម៌ដូចខ្ញុំបាននិយាយដដែលហើយដដែលទៀតបងប្អូនខ្លះក៏ថាអេមិនក៏និយាយច្រើនម៉េះនិយាយសាំម៉េះមិនខ្ញុំចង់និយាយសាំទេបងប្អូនប៉ុន្តែជើងនិយាយវាអត់មានអីក្រៅពីចង់ឲ្យបងប្អូនធ្វើអំពើល្អសេចក្តីល្អតែប៉ុណ្្នឹងឯងប៉ុន្តែបងប្អូនខ្លះក៏អត់យល់ទេគាត់ចង់ឃើញខ្មោចខ្មោចមិនទេចង់ឃើញបានណាបងមិនចឹង បាទសូម្បីតែក្រុមការងារយើងក៏ចង់ផ្ដិតយកទស្សនភាពដែលឃើញផ្ទាល់ចែកជូនដល់បងប្អូនបានមើលដែរ ហើយពួកយើងខំប្រឹងមកធ្វើនេះគឺសួរថាបានបង្ខំឲ្យបងប្អូនជឿអត់មានទេទី2ក៏អត់មានបានទៅយកលុយបងប្អូនយកមកបន្តធ្វើអីដែរអត់មានទេពួកយើងបានមកចែកម្លែកនៅបុណ្យកុសលអំពើល្អសេចក្តីល្អទេបងប្អូនគិតឲ្យវែងឆ្ងាយបងប្អូនគិតឲ្យវែងឆ្ងាយបានដឹងថាពួកខ្ញុំបានធ្វើអំពើល្អសេចក្តីល្អត្រូវទេបាទដល់ពេលពួកគាត់គិតផ្សេងពីយើងអញ្ចឹងទៅពិបាកនិយាយដែរគាត់គិតផ្សេងអញ្ចឹងទៅកន្លែងនេះគេចោលទេបង ជាឡាំងស្នោបង បាទឥឡូវយើងមកដល់ទីតាំងមកកន្លែងហ្នឹងទៀតគឺជាទីតាំងដែលគេថាលងខ្លាំងឥឡូវយើងអត់ទាន់ឃើញសកម្មភាពលងអីមួយទេប៉ុន្តែគ្រាន់តែសង្ឃឹមថាបើសិនជាចេញមកដោយសេចក្តីល្អអំពើល្អមានពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវពួកយើង ពួកយើងបានមកដល់ទីតាំងនេះហើយគឺឥឡូវនេះគឺវាជាពេលវេលាមួយដែលពួកយើងស្វែងរកវិញ្ញាណអមនុស្សទាំងឡាយកំពុងនោះអញ្ចឹងតើហ្នឹងហើយ បងគាត់នៅខាងមុខបង បាទ បងអើយ នេះនេះ អត់បងមកខាងវិញអូយឡើង ពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាអ្នកទស្សនាកម្មវិធីដំណើររន្ធត់ឥឡូវនេះពួកយើងបានមកដល់កន្លែងនេះអត់មានតន់ឃើញវិញ្ញាណអមនុស្សទេហើយក៏យើងស្វែងរកថាទីតាំងកន្លែងណាដែលជាទីតាំងដែលប្រពន្ធហ្នឹងនាំសហាយនាំប្អូនធွာហ្នឹងមកធ្វើបាបប្តីមកសម្លាប់ប្តីយើងអត់តន់ដឹងថាកន្លែងណាទេយើងចេះតែរកទៅចេះចូលពីនេះទៅនោះពីនោះទៅនេះចឹងទៅណាពុកម៉ែបងប្អូនទាំងគ្នា បងខ្ញុំសូមសួរទីបងគាត់មានកូនមានចៅអីអត់បង និយាយទៅតាមដែលនិយាយមកខ្ញុំអត់បានសួរដល់លម្អិតទៅដល់រឿងហ្នឹងទេបងខ្ញុំអត់បានសួរលម្អិតទៅដល់រឿងហ្នឹងទេប៉ុន្តែរឿងដែលខ្ញុំសួរនោះគឺរឿងត្រឹមតែគាត់បានធ្វើបាបប្តីរហូតដល់ប្តីហ្នឹងគាត់បាត់បង់ជីវិតអញ្ចឹងណាបងពុកម៉ែមុនគ្នាឥឡូវនេះយើងមកដល់នេះហើយហើយអត់ទាន់មានឃើញសកម្មភាពណាមួយទេអញ្ចឹងហើយបានចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួយធ្វើនៅអំពើល្អសេចក្តីល្អអួយបងស្រួលបួលហ៎បង អូយ អូយស្អីហ្នឹង អូយប្រយ័ត្នតិចបង អូយ ដល់ទីតាំងកន្លែងនេះដូចស្ងាត់ជ្ងំមកម្ដង ស្ងាត់ជ្ងំបង បាទ គាត់ថាកន្លែងហ្នឹងមានដើមត្នោតច្រើនប្រហែលជាកន្លែងនេះទៅដឹងបងអើយខ្ញុំសង្ស័យថាកន្លែងនេះខ្ញុំស្រួលអាចនឹងគាត់យកប្តីគាត់មកស្រួលអាចម្ដងមកហ្នឹង បាទអត់ដឹងដែរហ្នឹងមក សុកដៃបងអើយលើកកាមេរ៉ាធ្ងន់ដែរឥឡូវ10 12 11 12នាទីហើយប៉ុន្តែអត់ទាន់ឃើញ អត់ទាន់ឃើញហើយក៏អត់ទាន់មាននេះដែរពុកម៉ែបងប្អូនទាំងអស់គ្នាអត់ទាន់មានសកម្មភាពអីគួរឲ្យចម្លែកគួរឲ្យចាប់អារម្មណ៍ទេ បាទ អញ្ចឹងដឹងថាវីដេអូនេះបានផុសចែកជូនបងប្អូនឲ្យទស្សនាអត់ទេបើសិនជាយើងអត់ឃើញក៏បានផុសឲ្យបងប្អូនមើលដែរមានទេបង បាទត្រូវហើយបើអត់ឃើញដឹងថាត្រូវធ្វើម៉េចដើម្បីឲ្យបងប្អូនបានឃើញ បាទអញ្ចឹងយើងថតពី3វីដេអូហើយប៉ុន្តែយើងអត់តាន់បានឃើញពួកវិញ្ញាណអមនុស្សទេ បាទ អូយបងអូយថ្នោតធ្លាក់ទៀតហើយ ឡាយថ្នោតធំធំមកបង តោះឥឡូវយើងដើរបន្តទៀតណាបើសិនជាកន្លែងហ្នឹងលងគឺឃើញហើយបងតែប្រហែលជាមិនមែនកន្លែងហ្នឹងតើបងប្អូនទាំងអស់គ្នាឥឡូវនេះយើងអត់ទាន់បានឃើញនៅវិញ្ញាណរបស់គាត់ទេ ពួកអីនៅកន្លែងនេះមានដើមត្នោតមានផ្លែត្នោតទុំជ្រុះច្រើនណាបង អ្នកដើរប្រយ័ត្នផងណាប្រយ័ត្នជួបសត្វណាពួកយើងវីដេអូច្រើនណាស់ឲ្យតែដល់ពេលយប់គឺឃើញសត្វច្រើនណាស់ អូយបងស៊ូបួតិចបងអីបងកន្លែងនេះដូចមាន មានគេបង បាទហឹម ខ្ញុំមើលមិញមកដូចរបៀបខ្ញុំមើលពីចម្ងាយដូចដូចបោកអីមួយទៀត ចាំតិចមកបងខ្ញុំដើរតែមើលហ្នឹងតិចមកមើលស្លឹកឈើចម្លែកមកមើលតកៅស៊ីឡើងខ្ទេចហ្មងបាទ ទីតាំងនេះឆ្ងាយទេបង ខ្ញុំអត់ដឹងទេនេះបងប៉ុន្តែឥឡូវយើងរកកន្លែងណាសម្រាប់ទីសិនណាបងអឺបងហើយដើមនេះចម្លែកមែននេះនេះចម្លែកមែនឃើញទេបងឃើញទេ បាទបាទ មើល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 អូមើលបងកិច្ចហ្នឹងអូយពុកម៉ែបងប្អូនគ្នាឥឡូវនេះយើងអត់ដឹងថាដើមស្អីទេហើយវាបែបហ្នឹងប៉ុន្តែខ្ញុំគិតថាអាចអង្គុយបានអាចអង្គុយបានតើបងបាយចូលទៅអង្គុយឡើងសិនណាអស់កម្លាំងដែរហ្នឹងបង នេះតំណងអង្គុយដែរតា បាទ ឡើងមកនេះវែកនេះទៀតបងស្រួលឡើងចា សូមអង្គុយតិចហ៎ហើយហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាទីតាំងមកកន្លែងនេះគឺស្ងាត់ហើយអឺដូចថាឬបងប្អូនថាកន្លែងហ្នឹងគឺពូជប៉ុន្តែវាអត់ទាន់ជួប គួរឲ្យ អីទេ ខ្លាចបងកន្លែងនេះមានអារម្មណ៍ព្រឺសវល់ហ្មងហ៎បងបាទអូយបងអូយបង ហ្នឹងហើយ អូយ អូអូ អូយ អូចា អូយ បង អូយបងខ្ញុំងើបចូល អី អូយអូយមានពីណាច្រើនយើងមិនទេបងមិញ ដូចមានពីណារុញមិញទេ ហ្នឹងហើយ អូយបងចម្លែកមែន យើងមិនទេបង បើអង្គុយម្ដងទៀតម្ដងវាមិនដែរទេបងមានណាច្រើនទេបងបងបាយឡើងសិនមើល និយាយមែនណាបង មានអ្នកច្រើនមែនណាបង មិនអីទេ អូយម្ចាស់ទីកន្លែងនេះកូនចៅសុំកន្លែងអង្គុយតិចគុំគុំបកាចង់ណា បងស្អីគេហុយប្រលោមនេះបាយមើល អឺមែនណាបង អឺអឺពុកម៉ែបងប្អូនអរគ្នា បងអត់កើតទេ អត់កើតទេបង អូយអាក្បុក អូយបងអូយបងមិនហ្នឹងហ៎ អូយ អូយបងស្រួលបួលបងស្រួលបួល បងខ្ញុំថាមានអ្នក បងអត់កើតទេបងអើយ ហេមានអីណាបងមានឃើញស្អីហង មានអ្នកច្រើនណាស់ពីក្រោយបង អឺបើឯងចេះតែខ្លាចចឹង បងខ្ញុំអត់មានចេះតែខ្លាចទេណាបងមែន អឺបាយខ្លាចតែអី មែនទេមានអ្នករុញមែនណាបង អឺតើឥឡូវចូលអង្គុយទៀតមើល អូយខ្ញុំលេងយៀនណាបងអើយលេងយៀនមែនណា អូយ ឥឡូវបាយចូលសិនមើលខ្លាចអីគេបងស្វែងរកវិញ្ញាណអមនុស្សទៅអញ្ចឹងខ្លាចតែអី អត់ទេខ្ញុំគឺហ៊ុញឡើងពីរដងហ្នឹងបងខ្ញុំនិយាយមែន និយាយមែនបងរុញច្រើនមកទំង ឥឡូវបាយចូលម្ដងទៀតតចូលម្ដងទៀត ហ្នឹងហើយពុកម៉ែបងប្អូនដៃមិត្តអ្នកមើលទាំងអស់គ្នាឥឡូវដោយសារតែអឺកន្លែងនេះអូយបងកន្លែងនេះខ្ញុំចង់សាកម្ដងទៀត ហ្នឹងហើយ និយាយទៅខ្ញុំចង់ឈ្នះដែរតា បាទ អូយសុំកុំកែប្រកាន់ ខ្ញុំអង្គុយទៀតជាមួយខ្ញុំអង្គុយទៀតមើលមានបញ្ហាអីទៀតមើលអឺហ្នឹងហើយ ស្រួលបួលបងស្រួលបួលខ្ញុំចង់ដឹងមើលឥឡូវខ្ញុំលើកកាមេរ៉ាមកមកចេះចាំមើលឃើញអ្វីខ្លះពុកម៉ែបងប្អូនគ្នាចាំមើលទាំងអស់គ្នាណាចាំមើលទាំងអស់គ្នាតើវាយ៉ាងម៉េច បាទ អូយអូយ ទៀតណា បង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 ខុយអូយពុកម៉ែបងប្អូនគ្នា អូឃើញហើយឃើញហើយអូយបងអើយបងអូយស្អល់បងស្អល់អូយ អូយអូឡើងសឆ្កងបងអើយ ពុកម៉ែបងប្អូនទាំងគ្នាអើយអូយខ្ញុំមិនដែលជួបវិញមែនតាអូយពុកម៉ែបងប្អូនទាំងគ្នាអើយឥឡូវនេះមើលឃើញច្បាស់ហើយណាឥឡូវវិញ្ញាណក្ខន្ធរបស់បងប្រុសដែលបានស្លាប់ដោយសារប្រពន្ធធ្វើបាបរាងកាយឬក៏យ៉ាងណាសូមបងបធូរបថយនៅកំហឹងអហោសកម្មរឿងគ្រប់យ៉ាងហើយតែចាប់កំណត់នៅភពថ្មីបងកំនៅវិលវល់លោកមិនឡាចនៅទីនេះណាព្រោះថាទីនេះមិនសមឲ្យបងនៅកន្លែងហ្នឹងទេបងត្រូវតែចាប់នៅភពកំណត់ថ្មីអ្វីដែលល្អល្អកើតឡើងណាទៅកាន់សុគតិភពឆាប់ឆាប់នេះអូយគាត់បញ្យល់កឲ្យបងបញ្យល់ក អូយបងអូយលេងណាស់ទៀត ពុកម៉ែបងប្អូនទាំងគ្នាអូយអូយអូយបងអើយឥឡូវសូមឲ្យវិញ្ញាណក្ខន្ធរបស់បងទៅចាប់កំណត់ថ្មីកុំនៅលោមិនឡាចណាដល់អ្នកស្រុកអ្នកភូមិណាកន្លែងនេះណាបងបងឯងចូលទៅតិចបងចូលទៅតិច អូយខ្ញុំមិនហ៊ានទេប យក ង ធូបបានហ្នឹងហ៎ អូយធូប ថាបងចូលទៅតិចចូលទៅសិនណាបាទនិយាយអីបន្តិចទេបង អូយមុខឡើងអាយ៉ាយាយបង អូយ ឡើងលួយអាយ៉ាយាយមុខហ៎បង បាទអូយពុកម៉ែបងប្អូនទាំងគ្នាអើយឥឡូវបាទនិយាយតិចទៅ សូមវិញ្ញាណក្ខន្ធបងប្រុសដែលបានចែកឋានទៅអញ្ចឹងបើសិនជាក្រុមការងារយើងប៉ះពៀឬក៏ប៉ះពៀទៅកន្លែងដែលបងប្រុសកំពុងតែនៅឬក៏មានពាក្យសម្ដីមិនសមរម្យសូមវិញ្ញាណក្ខន្ធបងប្រុសអធិស្ឋានដល់ក្រុមការងារយើងអូយបងអូយបង អូយ អូយបងអត់អត់ អូយអត់ស្ដាប់ទេបងអត់ស្ដាប់ទេអត់ស្ដាប់បានទេអត់ស្ដាប់បានទេពុកម៉ែបងប្អូនទាំងគ្នាអត់ស្ដាប់បានទេ បង អូយ អូយ អូយអូយអូយបងអើយបងពុកម៉ែបងប្អូនទាំងគ្នាឥឡូវនេះយើងអាចបន្តនិយាយតទៀតបានដោយសារគាត់អត់ស្ដាប់បានណា បាទ ឥឡូវនេះសូមឲ្យវិញ្ញាណក្ខន្ធបងកាន់សុខភាពប៉ុន្តែដោយសារគាត់អត់ទទួលយកមគ្គផលបានដោយសារគាត់ខឹងខ្លាំងក៏មិនដឹងកំហឹងរបស់គាត់ខ្លាំងក៏មិនដឹងដែរឥឡូវនេះពួកយើងសូមចាប់ក្នុងសិនណាបងបងបងរកកន្លែងចាប់បងបងបងចាប់សិនណាមកអូយពុកម៉ែបងប្អូនទាំងគ្នាអើយមកអូយអូយ បងអើយ អូយកញ្ញាគាត់ទៅដល់ណាហ្នឹងហ៎ អូយ ប៉ដល់ណាប៉ នឹងគាត់តាដល់មកនេះបងអើយ តោះពុកម៉ែបងប្អូនទាំងគ្នាដែលជាអ្នកទស្សនាកម្មវិធីដំណើររន្ធត់ទាំងអស់គ្នាណាឥឡូវនេះក្រុមការងាររបស់យើងបានឃើញនៅវិញ្ញាណរបស់គាត់ហើយបានជួយផ្សាយនៅមេត្តាធម៌ដើម្បីឲ្យគាត់បានទៅចាប់ជាតិនៅភពកំណត់ថ្មីប៉ុន្តែគាត់ហាក់ដូចជាមិនទទួលយកនៅមគ្គផលនេះទេដោយសារប្រហែលជាកម្មពៀរបស់គាត់នៅមានច្រើនបន្តទៀតគាត់អាចទៅធ្វើបានប៉ុន្តែសូមឲ្យបងប្អូនចូលរួមធ្វើអំពើល្អសេចក្តីល្អប្រព្រឹត្តនៅអ្វីដែលល្អបងមកពីណាមិញបង អូយមិញខ្ញុំនៅឈរចិត្តចិត្តបងឯងទៅតែដល់ពេលងាកមកវិញបាត់បងឯងហើយលីង អូវែងអញ្ចឹងបងវែង អូយសង្ស័យគាត់បាំងផ្លូវខ្ញុំអត់ឲ្យខ្ញុំមកមិនដឹង បាទបាទឥឡូវនេះយើងមានតែធ្វើនៅអំពើល្អសេចក្តីល្អប្រព្រឹត្តល្អដើម្បីជាបុណ្យកុសលទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាបងប្អូនដែលមើលហើយដែលចូលចិត្តនៅវីដេអូនេះក៏សូមជួយ like ជួយ share ជួយ comment ទាំងអស់គ្នាផ្សាយនៅមេត្តាធម៌ធ្វើអំពើល្អទាំងអស់គ្នាបងប្អូនណាដែលមិនពេញចិត្តនៅវីដេអូនេះគិតថារឿងប្រឌិតឬក៏សម្ដែងក៏សូមបងប្អូនចងចាំថាយើងអាចបានទៅធ្វើទុកបុកម្នេញដល់អ្នកណាទេយើងគ្រាន់តែប្រើប្រាស់នៅអំពើល្អសេចក្តីល្អធ្វើឲ្យបងប្អូនយល់ដឹងពីអំពើល្អកុំប្រព្រឹត្ត ដើរចេញឆ្ងាយពីការកាប់ចាក់សម្លាក់គ្នាការប្រព្រឹត្តនៅហិង្សាផ្សេងផ្សេងវាជាអំពើខុសច្បាប់ដូច្នេះបងប្អូនចូលរួមធ្វើអំពើល្អសេចក្តីល្អឲ្យបានច្រើននោះបងប្អូននឹងកើតបញ្ញានឹងកើតនឹងសេចក្តីសុខអញ្ចឹងពី Channel ដំណើររន្ធត់ក៏សូមគោរពលា។